ខ្ញុំមើលសោកសៅខ្ញុំថារដ្ឋបាលវាអត់មានប្រព័ន្ធមួយរុញច្រានឲ្យមនុស្សដើរត្រង់ផ្លូវថាម៉ែអញ្ញាញ៉ៃបង្កតាំងពីចិត្តម្បួនរហូតដល់ឡូវគ្មានតែច្បាប់រដ្ឋបាលគ្មានទេនឹកនាំតកសម្ព័ន្ធអញ្ចឹងណាឃើញឯឋាននឹងអនុសាសន៍លិចអនុសាសន៍កើតយាយគ្រាន់តែនាំពលកតលេងស្រុកទៅនាំពលកតទៅធ្វើការសរគេហោះច្បាប់មកទៅលោកមិនឃើញទេណាម៉ែអាថោកទៀបជនជាតិយើង ទៅដល់កូរ៉េបងប្អូនដឹងមកយាយអត់រត់ចេញពីកន្លែងធ្វើការបានទេទោះបីតកែនឹងបើកប្រាក់ខែឲ្យក៏ដោយមិនបើកប្រាក់ខែឲ្យក៏ដោយគឺអត់អាចរត់ចេញបានទេព្រោះច្បាប់ការងារកូរ៉េយើងចេញពីកន្លែងធ្វើការមួយទោះតែតកែវាសញ្ញាឲ្យទោះតែសញ្ញាឲ្យយើងចេញបានយើងអាចទៅសុំកន្លែងការងារធ្វើមួយទៀតស្របច្បាប់ តែបើយើងចេញដល់យើងធំវាអត់បានធំមានបានវាបើកអត់ដល់វាខែឲ្យវាវាយវាអីទៅណាបួនបីអង្ខែខ្លះអត់មានបើកខែទេដល់យើងចេញមកតកែវាអត់សញ្ញាដល់អត់សញ្ញាយើងទៅជាខុសច្បាប់បាត់ទៅរកការងារធ្វើអត់បានទៅយើងទៅលេងរួចឲ្យលួចនៅអញ្ចឹងតែតាមពិតកម្មកោស្របច្បាប់ហើយច្បាប់យើងអញ្ចឹងច្បាប់មកច្បាប់យើងអនុញ្ញាតឲ្យកូរ៉េធ្វើអញ្ចឹងដល់ពេលទៅប្តឹងទូតទូតគេថាមកចេះ អូនអើយបើច្បាប់យើងមិនចង់ហើយទៅមកតកែវិញទៅអឺឲ្យយើងទៅមកតកែអត់មានយកច្បាប់នឹងមកមើលហ្នឹងថាច្បាប់នេះកងត្រាលបយកស្អីងាប់បើច្រៀងបើច្រៀងចឹងអត់ដល់មកបងប្អូនអត់បងប្អូនមិនចាំណាមើលស្រេចទៅលើតកែកូរ៉េវាពេញចិត្តវាចង់បើកវាខែឲ្យបើកបើវាអត់ចង់បើកឲ្យវាអត់បើកវាធ្វើបាបទៀតយើងរត់ចេញខុសច្បាប់ទៅសុំកន្លែងការងារផ្សេងទៀតអត់បាន លើតើធ្វើការងារខុសច្បាប់អត់ហ៊ានចេញដើរសោះនៅតែកន្លែងការងារបណ្ដោយតដើរប៉លីសវាចាំមើលយើងនិយាយខ្មែរមើលទម្រង់ទម្រង់ដឹងថាខ្មែរដើរដាច់សង្វាយម្នាក់ឯងគេសួរហ្មងមើលឯកសារដឹងថាយើងខុសច្បាប់ចាប់បញ្ជូនមកវិញខ្មែរម៉ែអាចឈឺចាប់បងប្អូនទៅធ្វើការនោះណាបងប្អូនឃើញបានលុយតង្វាន់តង្វាន់ឲ្យបងប្អូនហ្នឹងណាប៉ិនកូនបងប្អូនណាធ្វើការហួសទាំងមនុស្សយន្តទៅទៀត ពីទៅដប់ម៉ោង4ទៅដប់ម៉ោងបើបានតកែល្អបើកវាខែឲ្យទៅអត់ទៀតធ្វើបាបគ្នាសពបែបសពយ៉ាងហើយច្បាប់អញ្ចឹងអត់កែអីមិនតិចដល់ពេលទូតថៃមិនទូតថៃទេទូតនេប៉ាល់ប្រទេសនេប៉ាល់មានកនបាយប្រមាណបងប្អូនណាតអត់បាបវាខែឲ្យកម្មកោវានៅកម្មកោនឹងណាទៅដល់ទូតភ្លាមទូតទៅរករឿងតកែនឹងឲ្យភ្លាមហ្មងក្នុងនាមរដ្ឋទៅរករឿងរកខុសរដ្ឋទៅ ទូតខ្មែរយើងគេថាច្បាប់វាអញ្ចឹងអង្ការពីយើងធ្វើកិច្ចសន្យាគឺយើងព្រមអញ្ចឹងដើម្បីឲ្យបានកម្មកតទៅធ្វើការសរគេយើងព្រមអញ្ចឹងព្រមឲ្យអត្ថិភាពទៅតកែអញ្ចឹងតកែអ្នកសម្រេចលើជោគវាសនារបស់យើងវាមិនបើកភាក់ខែឲ្យក៏យើងអត់ហ៊ានមាត់តែយើងហ៊ានរត់ចេញខុសច្បាប់អញ្ចឹងណាបងប្អូនពិចារណាមើលតើរដ្ឋាភិបាលបែបហ្នឹងបងប្អូនអាចទ្រាំរស់នៅបានអត់ ហើយបើនិយាយពីស្រីស្រីការទៅកូរ៉េវិញអូអស់ទោះខ្ញុំមិនថាទាំងអស់ហើយបងប្អូនប៉ុនច្រើនមនុស្សប្រុសកូរ៉េដែលមានមកការស្រីខ្មែរខ្ញុំមិនថាទាំងអស់ប៉ុនច្រើនច្រើនច្រើនយកតែមែនតើណាគឺរកប្រពន្ធជនជាតិកូរ៉េអត់បានរកបានទេពួកស្រីស្រីកូរ៉េវាសួរភាក់ខែប៉ុន្មានមានការងារធ្វើអត់វាសួរសពសួរគ្រប់ណាដល់ពេលអញ្ចឹងប្រពន្ធនឹងវាអេភាក់ច្រើនវាអេ ដល់អេជាពិសេសយាយយាយកូរ៉េម៉ែចង់បានចៅដល់ពេលចឹងដេញកូនឲ្យមករកប្រពន្ធស្រុកខ្មែរមករកប្រពន្ធស្រុកខ្មែរហ្វ្រីបួនយ៉ាងហ្វ្រីបួនយ៉ាងបានហ្វ្រីពីស្រីខ្មែរបួនយ៉ាងស្រីស្រីខ្មែរបងប្អូនណាការជាមួយនឹងជនជាតិកូរ៉េជាទូទៅអត់ស្រឡាញ់អ្នកខ្លះជួបគ្នាប្រាំនាទីជួបគ្នា10នាទីសម្រាប់ចាត់ការហ្នឹងមានស្រឡាញ់ស្អីសេចក្តីសម័យ របស់ស្រីខ្មែរទៅធ្វើការនៅកូរ៉េដើម្បីបានលុយយកមកឲ្យម៉ែឪរៀបការជាមួយគេសម័យលុយគាត់សម័យចឹងហ្នឹងហើយម៉ែអាប្រុសកូរ៉េគាត់សម័យ4យ៉ាងសម្រាប់គ្រួសាររបស់គាត់គាត់ខ្វះខាតអីនោះដល់ចឹងគាត់ត្រូវការមនុស្សពីស្រុកខ្មែរយកទៅទី1អ្នកបម្រើក្នុងផ្ទះនឹងសពអត់យ៉ាងបើយើងជួលគេឲ្យលុយគេណាយកស្រីខ្មែរទៅប្រពន្ធណាមានឲ្យលុយអី
bầm lá cứ bám vàng ti bí bạc cát côn này kì một cái chọn bán côn bạc cát côn này kì đó bê ti bấy bầm lá lời phết rồi bọc đây bầm lá lời phết chua kê mà mỏ lời đó bê dưỡng miệng thần nạ chìa bà quân mình free free mà đó ti bún tới thơ cá dô lời mà bằng hỡ của xa khang bà đây nương tờ tiệt buôn vàng tì mũi bằng hơi không tiền học lối nữa thợ cá trong ngoặc trong luôn tì bí bằng cá câu nói kì chuyên cá bằng cá hai cái giọt đặc biệt á ọt hiền bằng đăng đó nè ta bằng đăng đó xây cơ máy đang ở chân của này mà công thác con mùi công thác con pì con bay con buôn cái đó mẹ tháo con buôn cái giọt bay dừng giọt mùi ọt đấy cái giọt tao ọt vua kê xâm an tha dớ không biết là tập hiệp chấm chẳng mình nghe lên tê hơi chắc bắp dành chiếc như sao mẹ đòi ẩm rách chứ đó ẩm rách ai ta ca rồi hơi người chăm bay buôn cho nam buôn bèm cho nam nắng đây ai rồi mình ai ai ta bán ca cho mua chôn chiếc ẩm rách hơi đừng ta buôn bèm cho nam nắng chăm vô dành chiếc ta cô rế sẽ ách chồng à đọc cho nam cái đời ta vào đây nâng ọt ai dành chiếc nâng vào đây nâng mình thơ ai cả xa ai nâng nông ọt miên dành chiếc anh ta chê xây cái lạc bằng bó nà tới thơ bà bôn kê nơi có rẻ đọc cho nắm mắt ta mùi rơi đô la bà nhà mà mãi có ọt miền này ọt xót ọt ta tê luôn mong bà bôn miền tay bà mà ra ca nghe khăn ông tiết đồ sạch đồ thiệt tầng bố thống á bà mà ra đồ sạch đồ thiệt à sẽ cái đấy giả mây thả bán lối giả mẹ của xa ta tê chẳng đọc cho nắm miền tay đọc cho nắm tì mùi bà ra ca khăn ông tiết tì bí bà ca con ai kê tí bay bầm ráo khơi phết ở đây bố bà đây chong rồi nâng ta rồi nà bà chua chú nuôi tớ rươi của ta đây nâng khác mỏ lời nhưng chẳng bà bốn bàn free đó bê tí bốn chân ta thơ ca khéo tiếc đâm bay vô lối màn châm của xa tiệt bà đây cánh lệch con ta đìa kìa chuôn cá mẹ khmê nâng cánh lệch con ta đìa kìa đọc chân năm bà bồn ớt qua thả mắt ấy mà rối lối đà la nhà mà ơi mày ta tê chân để ca cho mỗi kê sầm máy khơi nha bàn lôi mà ơi mày ta tê chân hai bông ôn ta mơ ra tham vào lại ớt tay là vô lại mà bắt ớt là vô thật đó sẽ ai khôn anh đôi chai đôi chai mà nó có rẻ đông tay nè bông ôn